ើងឈានចូលដល់វគ្គប្រកាសលទ្ធផលតែម្ដងចា៎នៅក្នុងវគ្គនេះអ្នកដែលមានឱកាសនឹងអាចឈានចូលទៅដល់វគ្គទី3គឺមានតែ4រូបតែប៉ុណ្ណោះចា៎អញ្ចឹងកុំឲ្យខាតពេលវេលាយូរនាងខ្ញុំសូមប្រកាសជូនបេក្ខជនដំបូងដែលអាចឈានទៅដល់វគ្គទី3គឺលោកកឹមអឿនជាបន្តទៀតចា៎គូទី2ឯងចាអ្នកដែលអាចឈានទៅដល់វគ្គទី3គឺលោកកៅឡុងឌីអូចាទៅចាអូជាបន្តទៀតគឺបានទៅលើលោកតាំងណាំស្រុនចំណែកបេក្ខជនចុងក្រោយដែលអាចឈានទៅដល់វគ្គទី3គឺលោកលឹមសុជាតិយកឆ្នោតចាដើម្បីចាប់ឆ្នោតថាតើអ្នកណាត្រូវប៉ះជាមួយនឹងអ្នកណាទៀតនៅវគ្គទី3សូមគោរពគណៈអធិបតីនិងអង្គពិធីទាំងមូលជាបន្តអនុញ្ញាតដល់ខ្ញុំបាទសូមធ្វើការប្រកាសនៅគោលការណ៍និងគោលបំណងនៃវគ្គទី3វគ្គនេះយើងមានវាគ្មិន4រូបបែងចែកចេញជា2គូធ្វើការប្រកួតជ្រើសរើស1គូដើម្បីឡើងទៅប្រកួតបន្តនៅក្នុងនេះយកអ្នកឈ្នះឡើងទៅប្រកួតវគ្គផ្ដាច់ផ្ដោតហើយអ្នកចាញ់ត្រូវរៀនពីមេរៀនពីបទពិសោធន៍បន្ថែមដំណើរការនៃការប្រកួតគឺមានវគ្គ3វគ្គដែរវគ្គទី1គឺជាវគ្គឡើងប្រកួតបញ្ជូនសារគ្រប់គ្រងឬក៏បដិសេធលើប្រធានបទម្នាក់3នាទីវគ្គទី2គឺជាវគ្គសំណួររបស់អ្នកសម្របសម្រួលអ្នកចូលរួមវគ្គទី3គឺជាវគ្គឡើងសរុបខ្លឹមសារបដិសេធឬគ្រប់គ្រងលើប្រធានបទគោលបំណងដ៏សំខាន់សម្រាប់វគ្គទី3នេះគឺសម្ដែងយកតែបេក្ខជន2រូបយកទៅប្រកួតដើម្បីជ្រើសជើងឯកសម្រាប់វគ្គផ្ដាច់ប្រន់ដើម្បីឲ្យមានឱកាសពង្រីកសមត្ថភាពនិងសក្តានុពលរបស់ខ្លួនគឺពលគឺប្រកួតគំនិតដើម្បីពង្រីកគតិមនិតភាពជាអ្នកដឹកនាំដើម្បីរួមចំណែកធ្វើឲ្យមានភាពចម្រើនអត់មានព្រំដែនសម្រាប់កម្ពុជាគំនិតនៃការគ្រប់គ្រងនិងបដិសេធគឺក្រំតែជាការបំពេញឲ្យគ្នាទៅវិញទៅមកមិនមែនមានន័យថាខុសត្រូវដាច់ខាតនោះទេឈានចូលដល់វគ្គទី3គូទី1ប្រធានបទការជ្រើសរើសអ្នកបន្តវេនដែលចេញពីសាច់ញាតិគឺល្អជាងចេញពីអ្នកដទៃតើការជ្រើសអ្នកបន្តវេនដែលចេញពីសាច់ញាតិគឺពិតជាល្អជាងអ្នកដទៃដែរឬទេដើម្បីឆ្លើយនឹងសំណួរនេះគឺមានលោកកៅឡុងឌីឈរលើបេក្ខជនអគមត្រូហើយលោកកំអឿនគឺឈរលើបេក្ខជនបដិសេធសូមគណៈកម្មការនិងបេក្ខជនត្រៀមមានន័យថាវគ្គនេះបេក្ខជនអាចមានសិទ្ធិអង្គុយនិយាយឬក៏ងើបឈរនិយាយបានណាវគ្គទី1គឺជាវគ្គប្រគុណបញ្ជូនសារគំទោឬក៏បដិសេធដែលមានសម្លេងមានរយៈពេល3នាទីពេលលើសម្លេងជួងមានន័យថាអស់ម៉ោងហើយជាដំបូងសូមអញ្ជើញបេក្ខជនទី1ដែលជាបេក្ខជនគំទោប្រធានបទឡើងបញ្ជូនសារតកតូននឹងប្រធានបទការជ្រើសអ្នកបន្តវេនចេញពីសាច់ញាតិគឺល្អជាងពីអ្នកដទៃសូមអញ្ជើញបាទអញ្ចឹងខ្ញុំសូមសម្ដែងការគោរពជាថ្មីម្ដងទៀតចំពោះគណៈកម្មការវាចម្លៃក៏ដូចជាបងប្អូនទាំងអស់បាទដែលមានវត្តមាននៅទីនេះថ្ងៃនេះគឺខ្ញុំមានផលសំណាងមែនតើបាទដែលបានជួបជាមួយលោកគ្រូកំអឿនដែលជាបុគ្គលដែលខ្ញុំគោរពបាទហើយខ្ញុំមិនដាច់គិតថាបានជួបមួយលោកគ្រូសោះបាទតែថ្ងៃនេះខ្ញុំសប្បាយចិត្តមែនតើវាជាកិត្តិយសរបស់ខ្ញុំដែលបានអង្គុយនៅទីនេះជាមួយលោកគ្រូបាទអញ្ចឹងដូចជាប្រធានបទបងរដ្ឋាភិបាលបញ្ជាក់អញ្ចឹងការជ្រើសអ្នកបន្តវេនដែលចេញពីសាច់ញាតិគឺល្អជាងចេញពីអ្នកដទៃខ្ញុំសូមបញ្ជាក់ប្រធានបទឲ្យបានច្បាស់គឺថាមិនមែនសាច់ញាតិនឹងសិតតែកូនបកើតឬក៏កូនស្រីបកើតកូនប្រុសបកើតអីទេឲ្យតែសាច់ញាតិគឺជាប់សាច់សាលលហិតចដូនមួយចទួតមួយឆ្ងាយប្រវែងណាក៏ជាសាច់ញាតិរបស់យើងដែរហើយបើអ្នកខ្លះគាត់បកែរាប់ញាតិទៀតសាច់ឈាមអ្នកដទៃសោះក៏ដូចសាច់ញាតិគាត់ដែរតែខ្ញុំជឿថាវាជាកត្តាសំខាន់ពីព្រោះអី
វាសំខាន់ណាស់ការដែលយើងរោគអ្នកបន្តវេនដែលជាជាប់សាច់សាលរហិតរបស់យើងបាទពីព្រោះអីពីព្រោះក្នុង business មួយគឺអ្វីដែលសំខាន់គឺទៅលើអ្នកម្ចាស់ business នឹងខ្លួនឯងថាតើគាត់ចង់ឲ្យ business របស់គាត់ហ្នឹងគឺវិវត្តទៅដល់កន្លែងណាគេឈ្មោះរបស់គាត់ហ្នឹងគឺទៅដល់កម្រិតណាអញ្ចឹងបើសិនជាគាត់ជ្រើសយកអ្នកដតីដែលជាមិនមែនជាសាច់ញាតិរបស់គាត់ជួនកាលទៅអ្វីដែលជាកិត្តិស័ព្ទអ្វីដែលជាគំនិតផ្ដើមគេហៅ core value បាទចំណុចស្នូលរបស់គាត់នោះគឺនឹងមិនទៅបានអនុវត្តបានល្អដូចអ្វីដែលជាសាច់ញាតិរបស់គាត់ទេហើយអ្វីដែលសំខាន់មួយទៀតដែលខ្ញុំមើលឃើញនៅចំណុចនេះគឺខ្ញុំគិតថាដូចជាបងគាត់បានលើកពីមុនមុនអញ្ចឹងវាគ្មិនរបស់យើងបាទគាត់ថាប្រធានបទមួយនេះគឺប្រធានបទដែលយើងនិយាយនៅក្នុងផ្ទះដែលយើងនិយាយនៅក្នុងបន្ទប់ប្រជុំដ៏សំខាន់យើងមិនសូវយកមកទៅចែកក្នុងទីសាធារណៈទេហេតុអីដោយសារវាអាចនឹងមានការប៉ះទង្គិចទៅលើស្ថិរអារម្មណ៍របស់បុគ្គលិកជាពិសេសបុគ្គលិកដែលគាត់គិតថាគាត់អាចជា successor តែគាត់បែរជាមិនអាចទៅវិញដូច្នេះហើយបានជាប្រធានបទនេះគឺសំខាន់ហើយតកតងជាមួយនឹងប្រធានបទនេះចឹងបើសិនតែគាត់មាននរណាម្នាក់ដែលជាសាច់ញាតិរបស់គាត់គឺគាត់អាចងាយនឹងបើកចំហទៅបុគ្គលនោះហើយគាត់នឹងមានឱកាសក្នុងការបដោះបដាបុគ្គលនោះបានច្រើនច្រើនមែនទែនយើងត្រូវនេះត្រូវចងចាំថាអ្នកដឹកនាំទាំងអស់ដែលជោគជ័យក៏ដោយមិនជោគជ័យក៏ដោយគឺគាត់ឆ្លងកាត់ពីរគឺគាត់បានធ្វើរឿងល្អបានជោគជ័យនៅក្នុងស្ថាប័នរបស់គាត់ហើយគាត់មានរឿងមួយចំនួនគាត់បរាជ័យដែរហើយមេរៀនដែលយើងគួររៀនបំផុតនោះគឺហៅ learn from mistake គឺរៀនពីកំហុសទាំងអស់ហ្នឹងអញ្ចឹងខ្ញុំជឿថាបើសិនជាគាត់ជាអ្នកដឹកនាំបច្ចុប្បន្នហើយគាត់ព្យាយាមអូខេឲ្យអ្នកដតីជួនកាលវាជាការខ្មាស់អៀនមួយដែលគាត់មិនដែលត្រូវ share experience a bad experience មកគាត់ទេគាត់ជួយ share ឲ្យតែជា good experience តែបើសិនជាសាច់សាវលរហិតវិញអូខេ anytime anything anywhere គឺអាចធ្វើបានទាំងអស់ហើយមួយទៀតផងដែរគឺតកតងជាមួយនឹងប្រធានបទដែលសំខាន់នៅក្នុងថ្ងៃនេះគឺកត្តាផ្លូវចិត្តដែលសារជាប់សាច់សាវលរហិតទី1យើងអាចនិយាយបានថា honesty យើងអាច confirm បានថាភាពស្មោះត្រង់គឺច្រើនភាគរយមែនតើខ្ញុំអត់ហ៊ាននិយាយ 100% ទេតែច្រើនភាគរយមែនតើជាងសាច់ឈាមអ្នកដតីអញ្ចឹងវាជាទម្ងន់មួយសម្រាប់ក្រុមហ៊ុនជាជីវិតរបស់ក្រុមហ៊ុនហើយជាជីវិតរបស់ប្រធានក្រុមហ៊ុនផងដែរបាទសូមអរគុណបាទជាបន្តសូមអញ្ជើញបេក្ខជនបដិសេធសូមឡើងមកជូនសារបដិសេធទៅលើប្រធានបទសូមអញ្ជើញបាទសូមអរគុណសូមអនុញ្ញាតជម្រាបសួរសាជាថ្មីដល់អង្គវិធីទាំងមូលហើយក៏សូមជម្រាបសួរដល់លោកឡង់ឌីផងដែរបាទខ្ញុំពិតជាមានកិត្តិយសដែរដែលបានឃើញរលកក្រោយហើយគឺថាមិនតន់ច្រានរលកមុនឡើយទេគ្រាន់តែតែមកក្បែរក្បែររលកមុនប៉ុន្តែអាចនឹងច្រានអាចរលកអាចនឹងមិនច្រានអានឹងទីសងទៅលើរលកខ្ញុំនេះដែរអញ្ចឹងខ្ញុំពិតជាមានកិត្តិយសខ្ញុំមើលទៅឃើញចេះនៅក្នុងពិភពលោកយើងទាំងមូលនេះទំនោរទៅរកការវិវត្តបាទវិវត្តទៅរកគេហៅថាជាក្រុមហ៊ុនមួយដែលមានលក្ខណៈពេញលេញបាទជាលក្ខណៈអន្តរជាតិបាទកាលណាយើងទៅឈានដល់ចំណុចអស់នឹងបានគឺថាយើងមិនអាចបាទរកអ្នកស្នងនឹងគឺជាសាច់ញាតិទេពីព្រោះថាធម្មតាក្រុមហ៊ុនយើងនឹងមានគេហៅថា shareholder បាទ shareholder យើងច្រើនហើយយើងមានគណៈកម្មការយើងមាន board អីច្រើនអញ្ចឹងខ្ញុំឃើញថានៅក្នុងលក្ខន្តិកៈរបស់ក្រុមហ៊ុនដែលជាស្តង់ដាផ្សេងៗហ្នឹងគឺគេតែងបាននិយាយច្បាស់ច្បាស់ថាគឺមិនអាចយកញាតិមិត្តខ្លួនឯងហ្នឹងធ្វើទៅជាគេហៅថាអ្នកស្នងទេពីព្រោះអីបើបានជាគេចែកអញ្ចឹងមុននឹងចែកអញ្ចឹងប្រកាសជាមានបទពិសោធន៍ពីមុនហ្នឹងច្រើនណាស់បាទបាទបទពិសោធន៍យ៉ាងម៉េចទៅពីព្រោះថាវាមានលក្ខណៈគេហៅថាអាចមានបង្ហាញពីយើងអាចបង្ហាញពីតម្លាភាពនៅពេលដែលយើងរើសអ្នកខាងក្រៅតម្លាភាពនឹងក៏យើងមានច្រើនហើយយើងមានធៀបពីខាងក្រៅនឹងក៏មានច្រើនដែរអញ្ចឹងដូចហាក់វាដូចជាគេហៅថាកូនកាត់នៅពេលដែលយើងយកធៀបដដែលដដែលមកនោះបញ្ហាច្រើនខ្ញុំមិនបាច់និយាយទេប៉ុន្តែពីលើនឹងទៀតនៅពេលបើសិនជាយើងយកអ្វីដែលថ្មីអ្នកផ្សេងចូលមកនឹងគឺដូចកូនកាត់អញ្ចឹងបាទកូនកាត់បាទភាគច្រើននៅយើងនេះកូនកាត់ចិននឹងច្រើនតែរៀងឆ្លាតឆ្លាតបាទអញ្ចឹងហើយបានជាគេឲ្យមានការកាត់អញ្ចឹងបាទហើយនឹងអាចដោះស្រាយបញ្ហាធំធំបាននៅពេលដែលមានអ្នកផ្សេងផ្សេងគាត់មកនឹងគាត់យកអាបត្តិពិសោធន៍អីនឹងច្រើនល្អណាស់ដែលចូលយកចូលមកហើយគ្រោះថ្នាក់មួយដែលខ្ញុំមើលឃើញនៅក្នុងការដែលយើងយកញាតិមិត្តនឹងគឺតែងតែទទួលបាននៅបរាជ័យនៅក្នុងកន្លែងណាក៏ដោយគឺមានឧទាហរណ៍ជាច្រើនមានឧទាហរណ៍ជាច្រើនដែលខ្ញុំបានឃើញអ្នកដែលនាំយកបងប្អូនចូលមកនឹងគឺក្រុមហ៊ុននឹងបើមិនតែលេយក៏ដូចថាវាក្បែរនឹងរលំដែរ
បាទអញ្ចឹងហើយបានជាគេជៀសវាងអានឹងមែនតើអញ្ចឹងខ្ញុំយល់ឃើញថាការដែលយើងយកមនុស្សពីខាងក្រៅសាច់ញាតិខាងក្រៅហ្នឹងគឺគេថាដល់មានផលប្រយោជន៍ជាច្រើនហើយមានកត្តាជាច្រើនដែលគ្រប់គ្រងនៅការសម្រេចចិត្តរបៀបនេះបាទសូមអរគុណបាទយើងជិញ្ជូនដល់វគ្គទី2គឺជាវគ្គសួរឆ្លើយឥឡូវនេះយើងក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលខ្ញុំនឹងសួរសំណួរមួយអ្នកមួយសំណួរមុនហើយក៏ផ្ដល់ឱកាសឲ្យអ្នកដែលចូលរួមអាចមានសិទ្ធិសួរសំណួរមួយសំណួរបានបើសិនជាលើកដៃតន់តើតើនឹងរឿងសាច់ញាតិនិងអ្នកដទៃវាហាក់បីដូចជារឿងសិលធម៌មួយដ៏ធំដែលនៅពេលដែលយើងខិតខំបង្កើតក្រុមហ៊ុនហើយបើមិនឲ្យសាច់ញាតិខ្លួនឯងទៅឲ្យពីណាហើយមួយទៀតគេថាបើសិនជាយើងបង្កើតឲ្យតែគ្នាឯងគ្នាឯងបង្កើតសម្រាប់តែគ្នាឯងទៅអញ្ចឹងខ្ញុំចង់សួរថាតើវាជាទង្វើសួរទៅខាងបដិសេធតើវាជាទង្វើដែលមានសិលធម៌ទេដែលយើងជ្រើសអ្នកបន្តវេនពីអ្នកដទៃដោយមិនផ្ដល់ឱកាសឲ្យសាច់ញាតិខ្លួនឯងព្រោះអ្វីបាទសូមអរគុណចំពោះសំណួរខ្ញុំគិតថាគឺជារឿងមួយដែលមិនសូវមានសិលធម៌ទេដោយសារតែនៅពេលដែលយើងគេហៅអ្នកដែល professional អ្នកដែលជាមនុស្សមួយដែលស្ថិតនៅក្នុងលំដាប់មួយខ្ពស់គឺយើងលែងគិតពីគ្រួសារហើយគឺធំភាពរីកចម្រើនរបស់ក្រុមហ៊ុនរបស់យើងគឺផ្អែកទៅលើអ្នកស្នងហើយអ្នកស្នងដែលជាអ្នកក្រៅនឹងគឺថាតាមការស្រាវជ្រាវបានបង្ហាញឲ្យឃើញថាសឹងតែ 80% ដែលមានអត្រានៃការរីកចម្រើននឹងខ្ពស់បាទហើយដោយសារតែបើសិនជាយើងបង្កើតក្រុមហ៊ុនមួយដើម្បីឲ្យវាស្លាប់វិញនៅក្នុងរយៈពេល10ឆ្នាំឬក៏20ឆ្នាំយើងអាចជ្រើសរើសដើម្បីបំពន់ចិញ្ចឹមបងប្អូនយើងបានខ្ញុំគិតថាមានរឿងជាច្រើនដែលយើងអាចផ្ដល់ឱកាសឲ្យញាតិមិត្តរបស់យើងនៅទីនេះខ្ញុំសូមបញ្ជាក់ដែរថាមានបងប្អូនខ្ញុំក្រីក្រជាច្រើនដែលចង់មកធ្វើសន្តិសុខចង់មកធ្វើនេះចង់មកធ្វើនោះមានក្មួយចង់មកធ្វើខាងខេស្ហៀអីជាដើមប៉ុន្តែពួកគាត់ទាំងនោះគឺខ្ញុំមិនឲ្យមកទេបើសិនជាគាត់លួចដាក់មកក៏ទម្លាក់ទៅវិញដែរបាទនេះគឺខ្ញុំបានសច្ចាលឲ្យច្បាស់ថាគឺការនាំចូលនៅបងប្អូនតែងតាំងដែលបងប្អូនគឺធ្វើឲ្យកន្លែងមួយមានការរង្គោះរង្គើពីព្រោះព័ត៌មានអីដែលមិនគួរដល់យើងអាចនឹងដល់យើងដូច្នេះក្នុងនាមជាអ្នកដឹកនាំដែលល្អគឺផលប្រយោជន៍របស់ក្រុមហ៊ុនយើងគឺសំខាន់ជាងអ្វីៗទាំងអស់បាទដូច្នេះហើយបានជាមិនសូវមានគេហៅថា leader អ្នកដែលដឹកនាំទេនៅក្នុងប្រទេសក៏ដូចជាតំបន់ព្រោះវាត្រូវការកាត់ចិត្តត្រូវការពិបាកចិត្តណាស់នៅពេលដែលឧទាហរណ៍ថាម្ដាយសុំឲ្យប្អូនឬក៏សុំឲ្យក្មួយមកធ្វើឲ្យយើងបដិសេធដោយសារតែយើងការពារនៅផលប្រយោជន៍ដូច្នេះខ្ញុំគិតថាតាល់តែត្រូវការនិយាយដូចទៅសើខ្លួនឯងថាគឺការបដិញ្ញាចិត្តដ៏ពងពោះថាខ្ញុំមកទីនេះគឺខ្ញុំធ្វើ CJCC ឲ្យរីកចម្រើនឲ្យคลายទៅជាកន្លែងមួយដែលមានប្រយោជន៍សម្រាប់បងប្អូនហើយมันអាចឲ្យមានប៉ះពាល់ទេបើសិនជាមានអ្នកបងប្អូនចូលមកប្រកាសជាមានរឿងជជែកជជុលច្រើនណាស់អញ្ចឹងហើយទោះបីជាអាចថាខ្វះសិលធម៌បន្តិចបន្តួចមែនប៉ុន្តែយើងបានរក្សានៅសិលធម៌រក្សានៅតម្លៃមួយជាអ្នកដឹកនាំដែលមានការប្រគល់ជូនដោយក្រសួងអប់រំយុវជននិងកីឡាហើយក៏ដូចជាការទុកចិត្តពីខាងជប៉ុនខាងទូតជប៉ុនខាង community របស់ជប៉ុនអញ្ចឹងអាទាំងអស់នេះគឺខ្ញុំសូមទុកសិលធម៌លក្ខណៈបងប្អូននៅដីឡែកហើយខ្ញុំយកសិលធម៌ដែលជាផលប្រយោជន៍របស់បងប្អូនប្រជាពលរដ្ឋរបស់គ្នាយើងទាំងអស់ដែលថ្ងៃនេះមានកម្មវិធីថ្ងៃនេះនឹងក៏ជាផ្នែកមួយនៃការសម្រេចចិត្តរបស់ខ្ញុំដែរបាទសូមអរគុណបាទចំពោះអ្នកគ្រប់គ្រងវិញសំណួរស្ដីនឹងដែរថាតើជាទង្វើដែលមានសិលធម៌ទេដែលយើងជ្រើសអ្នកបន្តវេនពីសាច់ញាតិរបស់ខ្លួនដោយមិនផ្ដល់ឱកាសឲ្យអ្នកដទៃព្រោះអ្វីបាទអរគុណច្រើនលោកគ្រូបាទខ្ញុំសូមឆ្លើយថាវាគឺជាសិលធម៌ឬមិនសិលធម៌គឺមិនមែនទៅលើសាច់ញាតិឬក៏គាត់នឹងទេគឺអ្វីដែលសំខាន់នោះគឺសាច់ញាតិរបស់យើងនឹងគឺគាត់មានសមត្ថភាពអាចធ្វើបាន
ពីព្រោះអីដូចលោកគ្រូមានប្រសាសន៍មិនមិនតាក់ទងជាមួយក្រុមហ៊ុន family business ឬក៏ក្រុមហ៊ុនបែប corporate business អញ្ចឹងពាក្យថា family business មិនមែនសំដៅទៅលើថានៅក្នុងក្រុមហ៊ុនហ្នឹងមើលទៅមានបងប្អូនអត់តែមានសាច់ញាតិម្នាក់គឺគ្រាប់ family business មិនមែនទេគឺគេអត់មើលកន្លែងហ្នឹងទេគេមើលទៅលើរចនាសម្ព័ន្ធគេមើលច្បាប់លក្ខន្តិកៈគេមើលទៅលើ board resolution គេមើលទៅលើ board article របស់វាទាំងអស់ដើម្បីបញ្ជាក់ថាតើប៉តិជាប្តីជាប្រធានប្រពន្ធកាន់លុយឬក៏ប្អូនកាន់ខាងផ្នែកបជាចំណូលចំណាយឬក៏មិនអញ្ចឹងសំខាន់គឺមិនមែនទៅលើការដែលយើងគ្រាន់តែមានញាតិមិត្តនឹងក្នុងនឹងគឺបង្ហាញថាមិនមែនជាក្រុមហ៊ុនដែលស្តង់ដារនោះទេហើយចំណុចស្លាប់រស់របស់ក្រុមហ៊ុនក៏មិនមែនអាស្រ័យទៅលើតែបុគ្គលម្នាក់ដែលជាសាច់ញាតិរបស់យើងដែរ of course បើសិនជាគាត់គ្មានសមត្ថភាពវាជារឿងផ្សេងតែអ្វីដែលយើងកំពុងតែនិយាយនេះចុះបើសិនជាមនុស្ស2នាក់គាត់ជាសាច់ញាតិសាច់សាវលិទ្ធរបស់យើងគាត់មានសមត្ថភាពដូចគ្នាម្នាក់ទៀតសាច់ឈាមអ្នកដតីតែមានសមត្ថភាពដូចគ្នាអញ្ចឹងខ្ញុំជឿថាទាំងលោកគ្រូទាំងខ្ញុំទាំងគណៈទាំងសង្ឃជនគឺរើសយកសាច់ញាតិយើងឯងព្រោះកន្លែងនេះក្នុងវិធានបត់យើងយកបានបញ្ជាក់អំពីសមត្ថភាពឯងគឺយើងបញ្ជាក់តែសាច់ញាតិជាមួយនឹងអ្នកដតីបាទហើយអ្វីដែលសំខាន់ជាងនេះមួយទៀតបានន័យថាក្រុមហ៊ុនដែលខ្លាំងគឺក្រុមហ៊ុនដែលគេហៅ system based មិនមែន people based ទេ people change feeling សន្តិភាពមនុស្សគឺប្រែប្រួលអារម្មណ៍គឺប្រែប្រួលជារៀងរាល់ថ្ងៃអញ្ចឹងបើយើងចាំតែគាត់ហ្នឹងចាប់បាត់ទេអញ្ចឹងក្រុមហ៊ុនហ្នឹងគឺដឹងតែរលាយហើយទោះបីគាត់សុខចិត្តរហូតដល់គាត់អត់សុខចិត្តថ្ងៃណាមួយពីរក៏យើងមានបញ្ហាដែរហើយការដែលរលាយក្រុមហ៊ុនមួយមួយមិនមែនរលាយតែគាត់ជាក្រុមហ៊ុនហ្នឹងទេគឺវាប៉ះពាល់ដល់សេដ្ឋកិច្ចទាំងមូលវាប៉ះពាល់ដល់អនាគតប្រជាពលរដ្ឋទាំងឡាយដែលរស់ក្រោមជំរកក្រុមហ៊ុននោះហើយតាមការស្រាវជ្រាវថ្មីថ្មីទុំតែចេញតាមសារព័ត៌មានខ្ញុំជឿថាលោកលោកស្រីក៏បានឮដែរប្រជាពលរដ្ឋខ្មែរយើងឥឡូវ2/3គឺជាប្រាក់លុយធនាគារហើយបាទក្នុងចំណោម3គ្រួសារគឺមាន2គ្រួសារជាប្រាក់លុយធនាគារអញ្ចឹងខ្ញុំសួរថាបើសិនជាក្នុងក្រុមហ៊ុនមួយបើមានភាពផុយស្រួយដល់ម្លឹងចង់វាងាយនឹងបាក់វាងាយនឹងអ្វីៗដល់ម្លឹងដែលសារអាស្រ័យទៅលើតើបុគ្គលអូខេអញ្ចឹងខ្ញុំជឿថាវាដូចជាផុយស្រួយពេកអញ្ចឹងវានឹងប៉ះពាល់ទៅដល់អនាគតពួកគាត់ចុះពួកគាត់មានលទ្ធភាពណាស់ទៅសងលុយធនាគារទាំងអស់នោះអញ្ចឹងនិយាយស្ដីមកវិញបានន័យថាការដែលយើងរើសយកសាច់ញាតិរបស់ខ្លួនយើងវាមិនមែនជារឿងអសិលធម៌ទេសំខាន់គឺគាត់ចូលរួមចំណែកអភិវឌ្ឍក្រុមហ៊ុនរបស់យើងបានរីកចម្រើនហើយអានេះគឺជាអ្វីដែលប្រធានក្រុមហ៊ុនទាំងឡាយចង់បានប្រធានក្រុមហ៊ុនទាំងឡាយមិនមែនគ្រាន់តែចង់បានអ្នកដតីទេហើយក៏មិនមែនចង់បានតែសាច់ញាតិខ្លួនឯងទេគឺចង់បានក្រុមហ៊ុនដែលមាននិរន្តរភាពហើយបើសិនជាអាចសមត្ថភាពដូចគ្នា why not សាច់សាវលិទ្ធរបស់យើងបាទអូខេអរគុណច្រើនបាទមួយទៀតដែរចំពោះអ្នកគាំទ្រខ្ញុំគិតថាសុំបដាច់ទៀតអរគុណអ្នកអានលើកទេខ្ញុំមុនហើយគាត់ថាវាអ្វីមួយដែលសំខាន់ដែរសម្រាប់អ្នកគាំទ្រសូមមេត្តាជួយឆ្លើយនៅពេលដែលមានបុគ្គលិកដូចគ្នាត្រង់តែគាត់អត់ចប់ជាសាច់ញាតិរបស់យើងគឺគាត់ត្រូវបានបាត់ឱកាសក្លាយទៅជាអ្នកបន្តវេនតើគាត់មានកំហុសអីបាទអរគុណច្រើនសំណួរនេះដូចជាជួយខ្ញុំច្រើនមែនទែនអរគុណលោកគ្រូតែបានហុចដងមកអូខេជាការពិតខ្ញុំហៀបនឹងសួរសំណួរនឹងដូចគ្នាគ្រាន់តែកើតមកមិនមែនជាប់សាច់ញាតិរបស់ម្ចាស់ក្រុមហ៊ុននឹងតើជាកំហុសរបស់យើងឬគ្រាន់តែកើតមកមិនមែនជាកំហុសរបស់ម្ចាស់ក្រុមហ៊ុននឹងតើយើងអត់ឱកាសក្នុងការបន្តវេនឬមិនមែនទេចឹងនិយាយចឹងណាបាទអញ្ចឹងបានន័យថាសំខាន់មែនទែនទៅលើការបន្តវេនទៅលើការរៀនអ្នកបន្តវេនហ្នឹងខ្ញុំជឿថាសាច់ឈាមវាជារឿងសំខាន់តែសមត្ថភាពគឺសំខាន់ជាងខ្ញុំទទួលស្គាល់កន្លែងហ្នឹងប៉ុន្តែអ្វីដែលខ្ញុំកំពុងតែចង់បញ្ជាក់ឲ្យបញ្ជាក់ទៀតទៅសង្គមជនទាំងអស់នេះបានន័យថាក្នុងករណីដែលគាត់មានសមត្ថភាពដូចគ្នាដូចខ្ញុំបានលើកបញ្ញមិញចឹងនៅសារពេលវេលាខ្លីបាទអញ្ចឹងបានន័យថាហេតុអ្វីបានយើងមិនយកអ្នកដែលជាសាច់ឈាមរបស់យើងពីព្រោះអីគឺគាត់មានសមត្ថភាពជាក់ស្ដែងនៅក្នុងការដឹកនាំរបស់ក្រុមហ៊ុនរបស់យើងហើយអ្វីដែលយើងកំពុងតែនិយាយនេះគឺយើងកំពុងតែនិយាយអំពីអ្នកបន្តវេនមិនមែនទូនីតិស្មាតូដូចទូនីតិតូចតូចជាសន្តិសុខឬក៏ជាខាងណាមួយដែលវាអត់មាន impact ទៅលើក្រុមហ៊ុននេះគឺយើងកំពុងតែជ្រើសរើសមនុស្សតែម្នាក់គត់ដើម្បីរក្សានិរន្តរភាពរបស់ក្រុមហ៊ុននឹងឲ្យវាទៅរាប់រយឆ្នាំទៅមុខឬក៏វាចប់ត្រឹមនឹងអញ្ចឹងការដែលយើងរើសនឹងគឺសំខាន់ជាទីបំផុតដែលបើបានជាសាច់ឈាមខ្លួនឯងកាន់តែប្រសើរជាទីបំផុតកាន់តែប្រសើរជាទីបំផុតបាទវាមិនខកអីពីតបពីរវាយគ្នាទេបើសិនជាយើងមានតបមួយគឺកូនតបសិតតែក្តាំងទាំងអស់ហើយមេតបគឺខ្លាហើយតបមួយទៀតគឺកូនតបគឺខ្លាទាំងអស់ប៉ុន្តែមេតបគឺក្តាំងអញ្ចឹងបើសិនជាយើងវាយគ្នាខ្ញុំជឿថាមេតបខ្លាដែលមានកូនចៅក្តាំងគឺនឹងឈ្នះពីព្រោះអីគឺគាត់អាចដឹងអំពីតាប្រើកម្លាំងពេលណាត្រូវទៅវាយច្រកណាកម្លាំងគាត់ត្រូវសំយ៉ាងម៉េចដើម្បីទៅខំតបខ្លាទាំងនោះដែលល្ងងល្ងីល្ងើតាមមេតបក្តាំងមួយដែលនាំគាត់
ចាយកម្លាំងអស់ហើយជាស្រេចហើយយើងមកដល់ហ្នឹងគឺសម្រាប់ខ្លាប្រហែលជាមិនបាក់ប៉ុន្តែខ្ញុំចង់និយាយខ្ញុំចង់ឲ្យថាអ្នកដឹកនាំគឺសំខាន់អ្នកដឹកនាំគឺសំខាន់យើងមិនអាចចេះតែរើតែប្រដេះប្រដាស់បាននេះហើយក្នុងករណីទូនីតិតូចតូចអាហ្នឹងយើងនិយាយផ្សេងតែបើសិនទូនីតិធំដុំហើយបើសមត្ថភាពដូចគ្នាសមត្ថភាពគាត់អាចចូលរួមចំណែកឲ្យយើងបានយើងគួរតែពិចារណាទៅលើអ្នកដែលជាសាច់ញាតិរបស់យើងដើម្បីឲ្យគាត់ជួយបន្តនិរន្តរភាពរបស់ក្រុមហ៊ុនយើងបន្តទៅទៀតបាទអរគុណច្រើនបាទអឺសំណួរនឹងដែរទៅខាងបដិសេធលោកបានបដិសេធថាមិនយកសាច់ញាតិខ្លួនឯងឲ្យខ្លាយជាអ្នកបន្តវេនទេចុះបើកូនលោកកើតមកជាកូនលោកសាច់ញាតិជាសាច់ញាតិដែររបស់លោកហើយតើគាត់មានកំហុសអីដែលមិនផ្ដល់ឱកាសឲ្យគាត់ខ្លាយជាអ្នកបន្តវេនបាទតាមពិតអត់មានកំហុសអីទេប៉ុន្តែយើងមានបេសកកម្មរបស់យើងដូចជានៅទីនេះខ្ញុំមានបេសកកម្មមួយទាំងយប់ទាំងថ្ងៃសុខចិត្តលះបង់ពេលវេលាជាមួយភរិយាភរិយានិយាយសឹងតែសក់ទឹកភ្នែកថាហេតុអីបានជាបងឃើញប្តីគេនៅផ្ទះយើងនៅផ្ទះយើងនឹងផ្ទះជាមួយគ្នាសូមបញ្ជាក់ថាអ្នកភូមិខ្ញុំថ្ងៃនេះមក5 10នាក់ហ្នឹងសិតតែអ្នកភូមិខ្ញុំ5នាក់ហើយអញ្ចឹងនៅផ្ទះគាត់ឃើញគេពីម្សិលមិញគាត់និយាយភាសានេះតែខ្ញុំគិតថាខ្ញុំត្រូវតែលះបង់នេះគឺខ្ញុំបានចុះកិច្ចសន្យាជាមួយ CJCC គឺធ្វើឲ្យអស់ពីសមត្ថភាពធ្វើជាមេដឹកនាំដែលគេគោរពហើយសាច់ញាតិគឺយើងទុកមួយឡែកសិនខ្ញុំគិតថាខ្ញុំមានឱកាសច្រើនណាស់នៅក្នុងការជួយសាច់ញាតិខ្ញុំមានបណ្ដាញច្រើនណាស់ខ្ញុំស្គាល់មិត្តភ័ក្តិជាច្រើនបាទជាក់ស្ដែងខ្ញុំបានសុំបងគួយវត្តមួយដើម្បីឲ្យជួយប្អូនថ្លៃរបស់ខ្ញុំនៅក្នុងការប៉ុន្តែវត្តអត់មានសាច់ញាតិទេអញ្ចឹងយើងអត់បញ្ហាទេអញ្ចឹងខ្ញុំនៅតែរក្សាថាគឺមិនសាច់ញាតិជាដាច់ខាតមកទីនេះមិនបានជាដាច់ខាតខ្ញុំមានរបៀបច្រើនណាស់នៅក្នុងការជួយហើយខ្ញុំគិតថានាំសាច់ញាតិមកដូចហាក់បីដូចជាសម្លាប់ទាំងយើងសម្លាប់ទាំងគាត់គឺបងប្អូននៅទីនេះពិចារណាទាំងអស់គ្នាទៅឃើញថាទៅមិនរួចទេកាលណាយើងយកគេហៅថា blood is thicker than water ភាសាភាសិតអង់គ្លេសថាយល់ញាតិឃ្លាតច្បាប់អញ្ចឹងបេសកកម្មធំរបស់យើងគឺយើងមិនអាចអ្នកណាម្នាក់មករារាំងយើងបានទេនេះគឺជាគំនិតឬក៏ commitment បាទការតាំងចិត្តរបស់ leader ដ៏ពិតប្រាកដអ្នកដែលអត់ច្បាស់ចែកមិនច្បាស់អ្នកដែលចែកមិនច្បាស់ពីរឿងសាច់ញាតិហើយនឹងអ្នកដតីខ្ញុំគិតថាមានក្រុមហ៊ុនតិចណាស់ដែលបានវិវត្តខ្លួនចេញពីគេហៅថាបញ្ហាដ៏ស្មុគស្មាញដែលកើតចេញពីការនាំសាច់ញាតិមកអញ្ចឹងហើយបានជាថានៅក្នុងប្រទេសកម្ពុជាក៏ដោយក្រុមហ៊ុនដែលរីកចម្រើនក្រុមហ៊ុនដែលមានស្តង់ដារបុគ្គលិកចាប់ពី50នាក់អីឡើងទៅគឺយើងឃើញថាมันមានសាច់ញាតិទេគឺបើមានក៏តិចបំផុតដែរអញ្ចឹងហើយអាភាពតិចនេះបង្ហាញថាឋានៈដឹកនាំបានគិតយ៉ាងល្អិតល្អន់ថាការដែលនាំញាតិមិត្តមកហ្នឹងគឺវានឹងនាំក្រុមហ៊ុនយើងចុះទៅខាងក្រោមវិញជាជាងការទៅខាងលើហើយការអភិវឌ្ឍនឹងមានការជួបឧបសគ្គជាច្រើនអញ្ចឹងខ្ញុំគិតថាយើងអាចជួយសាច់ញាតិតាមរយៈផ្សេងមិនមែនតាមរយៈនេះទេអរគុណបាទឈានចូលដល់វគ្គទី3ជាវគ្គសរុបខ្លឹមសារសូមបេក្ខជនបដិសេធឡើងសរុបខ្លឹមសារចំពោះប្រធានបទថាការជ្រើសអ្នកបន្តវេនដែលចេញពីសាច់ញាតិគឺល្អជាងចេញពីអ្នកដទៃបាទខ្ញុំសូមបញ្ជាក់ហើយបញ្ជាក់ទៀតថាតាមការស្រាវជ្រាវក៏ដូចជាភ្នែកយើងដែលបានមើលឃើញថាការដែលយើងនាំញាតិមិត្តមកចូលក្រុមហ៊ុនប្រៀបបាននាំភ្លើងមកដុំចូលអញ្ចឹងបើវានឹងឆេះនៅថ្ងៃណាមួយយើងនឹងបាត់នៅជំនឿទុកចិត្តទោះបីជាបុគ្គលិកនោះបុគ្គលនោះមានសមត្ថភាពប៉ុណ្ណាក៏ដោយតែងតែបង្កើតនៅការមន្ទិលសង្ស័យហើយអាការមន្ទិលសង្ស័យនេះគឺជាស្នាមប្រេះដែលស្នាមប្រេះនេះហើយគឺថា
leader ឬក៏ lead ឬក៏ manage by awareness បើយើងមិន aware ពីអាទិចព្រះនឹងទេថ្ងៃក្រោយវានឹងរលំតែម្ដងបាទដូច្នេះខ្ញុំសូមផ្ញើសារដ៏ពិសេសមួយជូនដល់បងប្អូនថានៅក្នុងការគ្រប់គ្រងបទពិសោធន៍ដែលខ្ញុំបានប្រមូលជួបមិត្តភ័ក្តិដែលជាអ្នកគ្រប់គ្រងភូមិធំខ្ញុំយើងកុំនិយាយក្រុមហ៊ុនតូចតូចគឺថាបញ្ហាដែលគាត់លើកឡើងហ្នឹងគឺស្តៀងគ្នាបាទញាតិមិត្តគឺជាភ្លើងដែលនាំចូលកន្លែងរបស់យើងដូច្នេះខ្ញុំគិតថាដើម្បីរក្សានៅភាពថ្លៃថ្នូរដើម្បីរក្សានៅការគោរពរាប់អានការគោរពជាពិសេសគោរពឲ្យការជឿទុកចិត្តទាំងបុគ្គលិកទាំង shareholder ទាំង board គឺយើងដាច់ខាតមិនអាចយកសាច់ញាតិយើងចូលបានទេទោះបីជានៅក្នុងករណីដែលគាត់ទាំងពីរអ្នកនឹងមានសមត្ថភាពស្មើគ្នាឬក៏លើសបន្តិចបន្តួចក៏ដោយគឺយើងត្រូវតែយកអ្នកដែលអ្នកដតីបាទពីព្រោះមានអ្នកដតីច្រើនណាស់ដែលគាត់មានសមត្ថភាពហើយជាទូទៅខ្ញុំឃើញថានៅខាងក្នុងនេះគឺថាមានរឿងជាច្រើនដែលយើងមិនអាចមើលឃើញបាននៅក្នុងនោះក៏យើងឃើញមានការដែលបងប្អូននឹងគាត់យកបងប្អូនតទៀតមកមិនមែនតែយកតែម្នាក់ទេគឺគាត់យកតទៀតហើយវាទៅជាប្របីនេះហើយទៅជាបពពួកនិយមទៅជាគ្រួសារនិយមក្រុមហ៊ុនដែលមានគ្រួសារនិយមបែបនេះគឺអ្នកផ្សេងចូលមិនបានទេហើយបញ្ហាតូចតូចនឹងលាក់រហូតលាក់ពីអ្នកគ្រប់គ្រងការដែលលាក់នេះហើយគឺជាភាពប្រេះស្រាំមួយដែលមិនយូរមិនឆាប់ក្រុមហ៊ុននោះនឹងរលាយដូច្នេះពិភពលោកបានរកឃើញថាការដែលយកអ្នកដតីមកគឺជាល្អជាងដូច្នេះហើយបានជាមានអ្នកគ្រប់គ្រងមានគណៈកម្មការមានបតមានអ្វីអ្វីច្រើនណាស់ដែលធ្វើម៉េចរៀបរៀងមិនឲ្យ CEO ម្នាក់យកបងប្អូនឬក៏ញាតិមិត្តចូលកន្លែងរបស់ខ្លួនទេបាទសូមអរគុណបាទដល់វេនសម្រាប់បេក្ខជនគ្រប់គ្រងបាទតើនឹងប្រធានបទការជ្រើសអ្នកបន្តវេនចេញពីសាច់ញាតិខ្លួនឯងគឺល្អជាងអ្នកដតីសូមជួយអរគុណច្រើនបាទអញ្ចឹងខ្ញុំសូមសរុបអំពីគណិតគ្រប់គ្រងរបស់ខ្ញុំចំពោះប្រធានបទដែលមានចំណងថាការជ្រើសអ្នកបន្តវេនដែលចេញពីសាច់ញាតិគឺល្អជាងអ្នកដតីមកខ្ញុំនៅតែបញ្ជាក់ដដែលថាបើសិនជាយើងមានសមត្ថភាពហើយហើយចៃដន្យយើងជាបងប្អូនចលនមួយរបស់ម្ចាស់ក្រុមហ៊ុននោះយើងបែរជាគ្មានឱកាសដឹកនាំក្រុមហ៊ុនទៅវិញខ្ញុំជឿថាក្រុមហ៊ុននឹងគឺទទួលបានហានិភ័យច្រើនមែនទែនដូចមកបញ្ជាក់ពីមុនអញ្ចឹងក្រុមហ៊ុនទទួលបានហានិភ័យគឺមិនមែនហានិភ័យទៅគ្រួសារគាត់ទេគឺគាត់ក្រុមហ៊ុនគឺជាការទទួលខុសត្រូវចំពោះបុគ្គលិកដែលធ្វើការជាមួយនឹងនៅក្នុងក្រុមហ៊ុនរបស់យើងដូចជាលោកគ្រូមេងសុនបានលើកអញ្ចឹងខ្ញុំចាំគឺជាមលុបបាទគឺជាមលុបរបស់ប្រជារបស់អ្នកដែលធ្វើការនៅក្នុងហ្នឹងហើយមួយទៀតផងដែរអ្វីដែលខ្ញុំចង់លើកខ្ញុំចង់បញ្ជាក់ថាឥឡូវខ្ញុំចង់ឲ្យបងប្អូនជួយពិចារណាក្នុងស្ថានភាពនេះមួយឥឡូវយើងរើសយកអ្នកបន្តវេនដែលជាសាច់ញាតិរបស់យើងហើយហើយយើងឡើងមកកម្រិតទៀតហើយទៅជា board ទៅជា chairman ទៅជាអីយើងលែងខ្វល់ហើយយើង operation គឺឲ្យប្រដូនមួយសាច់ឆ្ងាយយើងហ្នឹងគឺនៅមើលទៅគាត់ប៉ាកែពេលណាមួយគាត់អត់ប៉ាកែគាត់ fraud គាត់មានបញ្ហាកឹបកេងលុយក្រុមហ៊ុនយើងជាអ្នកដកគាត់យើងជាអ្នករកឃើញបញ្ហាទាំងអស់ហ្នឹងហើយយើងជាអ្នកដកគាត់នៅពេលនោះខ្ញុំជឿថាអ្វីដែលផ្ទុយទៅវិញនោះគឺកាន់តែបង្កើនតម្លាភាពចំពោះ shareholder កាន់តែបង្កើនតម្លាភាពចំពោះ board of director ទាំងអស់ដោយសារគឺយើងជាអ្នករកឃើញមិនមែនចៃដន្យគេរកឃើញឲ្យដេញមកឲ្យគេឃើញមែនទេយើងជាអ្នករកឃើញយើងជាអ្នកបញ្ចប់កងត្រារបស់គាត់យើងជាអ្នកពិន័យគាត់ខ្ញុំជឿថារូបភាពនេះជារូបភាពមួយល្អជាទីបំផុតដើម្បីបង្ហាញថាគ្រួសារយើងយកបានតែតើតើគាត់ល្អជាប់សាច់ញាតិយើងយកបានតែតើតើគាត់ល្អផងដែរមួយទៀតផងដែរគឺតាក់ទងជាមួយនឹងច្បាប់ដូចលោកគូមានប្រសាសន៍មិញតាក់ទងជាមួយបើសិនជាយកសាច់ញាតិមកគឺយកភ្លើងមកខ្ញុំជឿថាមិនមែនសុទ្ធតែភ្លើងទាំងអស់ទេអ្នកខ្លះក៏គាត់ជួយរីចម្រើនយើងដែរបាទគឺគាត់ជួយដឹកនាំគាត់ជួយខ្វាយខ្វល់បាទបុគ្គលិកខ្ញុំជឿថាអ្នកនរអស់គ្នាទីនេះក៏អាចយកបានច្រើនណាបុគ្គលិកតម្រាំតែគាត់ចាត់ទុកក្រុមហ៊ុននឹងជាក្រុមហ៊ុនរបស់គាត់ណាវាមិនមែនជារឿងចៃដន្យពេកទេហើយក៏វាមិនកើតឡើងចំពោះមនុស្សគ្រប់រូបដែរគឺវាឆ្លងកាត់ទឹកចិត្តទឹកថ្លើមពេលវេលាគេថាត្រូវចាយ3ទី1ចាយ PR ជាមួយគាត់ទី2ត្រូវចាយ energy ជាមួយគាត់ទី3គឺចាយលុយជាមួយគាត់ដើម្បីឲ្យគាត់ទាញយកអាភាពស្មោះស្ម័គ្ររបស់គាត់ហ្នឹងមកត
ែអបបាក់អ្នកខ្លះចាយនឹង3នឹងហើយនៅតែក្បត់យើងទៀតក៏មានដែរអញ្ចឹងបើសិនជាបងប្អូនខ្ញុំជឿថាគាត់ពិបាកក្បត់យើងតិចអាចឱកាសនឹងការក្បត់អាចនឹងប្រមាណតិចភាគរយហេតុអីក្បត់គាត់មិនបើគាត់នឹងទៅជាបងបោះម៉ាក់យើងបកើតហើយយើងទៅទៅដែរទៅផ្ដាស់មិនខូចពូជអស់ហើយចូលឆ្នាំចូលខែជួបគ្នាជុំអីទៅមិនទៅអូខេអញ្ចឹងគាត់ចង់តែគាត់ទៅខាងឡើងអូខេអត់បានទេអញ្ចឹងគាត់ជាអ្នកដឹកនាំមួយប៉ុន្តែគាត់ជាប់សាច់ឈាមតែគាត់មានសមត្ថភាពអញ្ចឹងខ្ញុំជឿថាគាត់នៅតែអាចធ្វើការងារទាំងអស់នឹងបានបើចំពោះបកពួកនិយមខ្ញុំជឿថាបើសិនជាក្រុមហ៊ុនរបស់យើងមានបកពួកនិយមទោះបីជាអ្នកដឹកនាំនឹងជាអ្នកដតីក៏ដោយក្រុមហ៊ុននឹងគឺងាយនឹងរលំហើយអាចនឹងរលំគ្រប់ពេលពីព្រោះឯបកពួកនិយមកើតឡើងបាទអរគុណបាទអរគុណច្រើនសម្រាប់គូទាំងពីរយើងជឿដល់ទីបញ្ចប់ហើយសូមមេត្តាអោបគ្នាអូខេអបអរសាទរវេទិកាប្រកួតកិត្តិដើម្បីពង្រីកកិត្តិដិតភាពជាអ្នកដឹកនាំអូខេដើម្បីមោទនភាពក៏អូដងអូដងនៃគ្រួសារខ្ញុំនឹងមក